ការមើលវីដេអូបង្រៀនកាត់សក់តាមប្រព័ន្ធបណ្ដាញសង្គម Facebook វាប្រៀបបីដូចជាយើងរៀនគួរអញ្ចឹងបងប្អូនបាទនៅពេលដែលយើងទៅរៀននៅសាលានៅពេលថ្ងៃយើងបានចំណេះដឹង50%អញ្ចឹងនៅពេលដែលយើងទៅរៀនគួរយើងបានចំណេះដឹង50%ទៀតសរុបទាំងអស់យើងបាន100%បាទអញ្ចឹងការរៀនកាត់សក់ក៏ដូចគ្នានៅពេលយើងរៀននៅកន្លែងយើងអាចចាប់ចំណេះដឹងបាន50%អញ្ចឹងយើងរៀនមើលគេបង្រៀនតាមប្រព័ន្ធបណ្ដាញសង្គម Facebook យកចំណេះដឹង50%ទៀតបាទអញ្ចឹងយើងនឹងឆាប់ចេះដូចគ្នាបាទពុកម៉ែបងប្អូនណាបាទអញ្ចឹងម៉ូតសក់នេះដែរគឺជំហានដំបូងគឺខ្ញុំប្រើពុម្ពលេខ 4.5 មីលីម៉ែត្របាទខ្ញុំធ្វើការឈូសឡើងទៅលើទៅបាទហើយវីដេអូនេះខ្ញុំនិយាយទៅគឺមិនមែនចង់ឲ្យបងប្អូនមកទស្សនាវីដេអូរបស់ខ្ញុំនោះទេបាទខ្ញុំគ្រាន់តែបញ្យល់ឲ្យបងប្អូនដឹងឲ្យបងប្អូនឆាប់ចេះបើសិនជាបងប្អូនចង់ឆាប់ចេះបងប្អូនព្យាយាមមើលវីដេអូគេបង្រៀនតាមប្រព័ន្ធបណ្ដាញសង្គម Facebook បន្ថែមនោះបងប្អូននឹងឆាប់ចេះមិនថាបងប្អូនមើលវីដេអូអ្នកណានោះទេឲ្យតែរៀមច្បងឬក៏មេដែលគាត់ធ្វើវីដេអូដើម្បីចែកម្លែកបងប្អូនមើលទៅបាទត្រង់ចំណុចណាបងប្អូនគិតថាល្អបងប្អូនយកវាទុកទៅបាទអញ្ចឹងវាអាស្រ័យទៅលើបងប្អូននោះទេការរៀនកាត់សក់បើយើងខំប្រឹងប្រែងសិក្សាព្យាយាមយកចិត្តទុកដាក់នោះបងប្អូននឹងឆាប់ចេះទៅតាមនឹងដែរបាទអញ្ចឹងវីដេអូមួយគេសុទ្ធតែមានប្រយោជន៍ទៅដល់បងប្អូនបាទសម្រាប់មេដែលគេចែកម្លែកទៅគេចែកម្លែកជូនបងប្អូន free នោះទេគេមិនគិតថវិកាពីបងប្អូននោះទេបាទអញ្ចឹងហើយបងប្អូនមើលដោយសេរីបាទសម័យនេះគឺងាយស្រួលមែនតើបាទគឺគេចែកម្លែកតាមប្រព័ន្ធបណ្ដាញសង្គម Facebook free ឲ្យយើងរៀនទៅទៀតនោះទេមិនចាំបាច់បង់ប្រាក់នោះទេបាទអញ្ចឹងបើយើងចង់ឆាប់ចេះយើងរៀននៅកន្លែងបន្ថែមពេលថ្ងៃពេលយប់ពេលដែលយើងទំនេរយើងរៀនតាមប្រព័ន្ធបណ្ដាញសង្គម Facebook បន្ថែមនោះបងប្អូននឹងឆាប់ចេះជាមិនខានបាទបន្ទាប់ពីយើងធ្វើការឈូសពុម្ពលេខ 4.5 រួចយើងកាច់ថ្មិញម៉ូទ័រឡើងឲ្យអស់យើងធ្វើការឈូសឡើងទៅលើយកតែម្ដងបាទយើងឈូសទៅយើងចង់បានវាឲ្យស្ដើងត្រឹមណាយើងឈូសចាប់ពីជើងសក់ឡើងទៅលើឲ្យអស់ត្រឹមនឹងតែម្ដងបាទអញ្ចឹងយើងធ្វើការកាច់ថ្មិញម៉ូទ័រស៊ីអស់មកយើងធ្វើការឈូសវាជុំវិញបែបហ្នឹងមកឲ្យវាស្មើគ្នាមកបាទទាំងខាងឆ្វេងទាំងខាងស្ដាំបាទបន្ទាប់ពីយើងធ្វើការឈូសបែបហ្នឹងរួចបងប្អូនណាបាទគឺយើងពាក់ពុម្ពលេខ 3 មីលីម៉ែត្របាទយើងធ្វើការឈូសតត្រង់ចំណុចដែលយើងឈូសពីក្រោមហ្នឹងពុកម៉ែបងប្អូនណាបាទយើងធ្វើការឈូសឡើងទៅលើទៅដេញទៅរកពុម្ពលេខ 4.5 មីលីម៉ែត្រទៅបាទអញ្ចឹងវីដេអូនេះខ្ញុំធ្វើដើម្បីចែកម្លែកជូនទៅដល់បងប្អូនដែលមានចំណង់ចំណូលចិត្តចង់រៀនខាងវិស័យកាត់សក់បងប្អូនអាចចូលទស្សនាវីដេអូនេះបាទដើម្បីយកចំណេះដឹងទៅអស់គ្នាបាទវីដេអូនេះខ្ញុំធ្វើដើម្បីចែកម្លែកហើយចែកម្លែក free ជូនដល់បងប្អូនទេបាទមានគិតថវិកាទេបាទបន្តមកទៀតគឺយើងប្រើពុម្ពលេខ 1.5 មីលីម៉ែត្រឈូសតត្រង់ចំណុចដែលយើងឈូសពីក្រោមដូចគ្នាបាទដេញទៅរកពុម្ពលេខ 3 មីលីម៉ែត្រទៀតបាទយើងធ្វើការឈូសបែបហ្នឹងដើម្បីឲ្យវាមានភាពបតិញពុកម៉ែបងប្អូនណាបាទម៉ូតសក់នេះជាប្រភេទម៉ូតសក់ឈូសបតិញយកសបាទអញ្ចឹងយើងធ្វើការឈូសជើងសក់ឲ្យសបន្ទាប់ពីជើងសក់ឡើងទៅលើគឺយើងប្រើពុម្ពដើម្បីឲ្យវាមានភាពបតិញបងប្អូនណាបាទហើយវីដេអូមួយខ្ញុំតែងតែព្យាយាមពន្យល់ពុកម៉ែបងប្អូនឲ្យច្បាស់ឲ្យចំបាទឲ្យបងប្អូនងាយមើលបាទបន្ទាប់មកគឺយើងប្រើម៉ូទ័រច្រឹបជើងសក់បាទយើងធ្វើការច្រឹបជើងសក់ដើម្បីឲ្យវាចេញជារាងកោងបាទមុននឹងយើងធ្វើការកោងកាលណាដែលយើងធ្វើការច្រឹបរួចពេលដែលយើងធ្វើការកោមកគឺងាយស្រួលបាទបន្តមកទៀតគឺយើងធ្វើការកោបែបហ្នឹងមកកោតាមតែដានយើងធ្វើការច្រឹបហ្នឹងមកបាទឲ្យវារាងកោងឲ្យវារាងចេញជាដងសន្ទូចបានវាមានរាងស្អាតបងប្អូនណាបាទបងប្អូនប្រហែលជាស្គាល់ហើយដងសន្ទូចណាបាទអញ្ចឹងយើងធ្វើការកោមកហើយជើងសក់យើងព្យាយាមកោដាក់ឲ្យត្រង់បាទយើងមើលទម្រង់ជើងសក់ហើយឬក៏ផ្លែឡាមរបស់យើងដាក់ឲ្យត្រង់បានវាជើងសក់របស់យើងវាត្រង់ដែរបាទប៉ុន្តែជើងសក់ក្រោមយើងស្ដួចវាចុះបន្តិចដើម្បីឲ្យរាងទូចបន្តិចបាទចំណែកគៀនស្លឹកកាជៀកគឺយើងកោបែបហ្នឹងមកពុកម៉ែបងប្អូនណាបាទអញ្ចឹងបើវីដេអូនេះខ្ញុំបញ្ចូលសលេងទៅនៅខ្វះខាតឬក៏ខុសឆ្គងឲ្យសូមបងប្អូនអធិស្ឋានផងបើថាតែយើងមិនមែនជាអ្នកជំនាញទេបាទ
បន្ទាប់មកទៀតគឺយើងយកម៉ូទ័ររំលេងជើងសក់យើងរំលេងជើងសក់ខាងក្រោមឲ្យស្ដើងឲ្យដល់សាច់តែម្ដងពុកម៉ែបងប្អូនណាបាទដើម្បីឲ្យវាឃើញសបាទព្រោះម៉ូតសក់នេះគឺយើងយកជើងសក់រាងសអញ្ចឹងយើងប្រើម៉ូទ័ររំលេងជើងសក់ហ្នឹងម៉ូទ័រច្រឹបជើងសក់ហ្នឹងយើងបោះឲ្យជើងសក់ហ្នឹងឲ្យអស់តែម្ដងឲ្យស្ដើងតែម្ដងបាទទាំងជុំវិញមកពុកម៉ែបងប្អូនណាបាទបន្ទាប់មកទៀតគឺយើងធ្វើការដោះកញ្ចប់ចេញពីខាងក្រោមគឺយើងកាត់រួចហើយយើងធ្វើការដោះកញ្ចប់ចេញដើម្បីធ្វើការបាញ់ទឹកដើម្បីកាត់សក់ពីខាងលើម៉ូតសក់នេះគឺគាត់ឲ្យយើងតម្រឹមតែចុងបន្តិចទេគាត់ចង់បានទុកសក់រួញបាទប៉ុន្តែគាត់អត់អត់ទេគាត់ឲ្យយើងកាត់ចុងបន្តិចអញ្ចឹងយើងធ្វើការកាត់មកបងប្អូនណាបាទយើងធ្វើការច្បូតកាត់ឲ្យស្មើត្រង់ចំណុចសក់ដែលយើងឈូសទុកពីខាងក្រោយហើយពីចំហៀងយើងច្បូតកាត់ម្ដងមួយស្ទាប់បែបហ្នឹងមកយើងច្បូតកាត់យកតែចុងមកដោយសារតែភ្ញៀវរបស់យើងគាត់ចង់ឲ្យយើងកាត់យកតែចុងទេបាទអញ្ចឹងយើងច្បូតកាត់ឲ្យបានជុំវិញទាំងឆ្វេងទាំងស្ដាំឲ្យបានសពទៅយើងច្បូតកាត់ឲ្យស្មើគ្នាបែបហ្នឹងមកតែចុងមកបាទទាំងពីខាងឆ្វេងទាំងពីខាងស្ដាំបាទយើងច្បូតបែបហ្នឹងមកបាទយើងច្បូតដេញមករកខាងមុខបែបហ្នឹងមកបាទយើងច្បូតបដិញឲ្យបានជុំវិញមកបាទទាំងខាងឆ្វេងទាំងខាងស្ដាំណាបាទយើងច្បូតតាមតម្រូវចិត្តភ្ញៀវរបស់យើងគាត់ចង់ឲ្យយើងកាត់តែចុងទេអញ្ចឹងយើងធ្វើការកាត់ឲ្យចុងទៅគាត់តាមគាត់ទៅបាទយើងកាត់សក់យើងកាត់តម្រូវចិត្តភ្ញៀវបងប្អូនណាបាទយើងមិនមែនកាត់តម្រូវចិត្តជាងនោះទេបាទអញ្ចឹងយើងធ្វើការកាត់តម្រូវចិត្តភ្ញៀវតាមដែលគាត់ចង់បានបាទយើងច្បូតកាត់ជុំវិញមកទាំងខាងឆ្វេងទាំងខាងស្ដាំព្រោះឲ្យសក់នេះគាត់ទម្លាក់មកពីខាងមុខទម្លាក់ត្រង់បាទអញ្ចឹងយើងធ្វើការកាត់ទាំងឆ្វេងទាំងស្ដាំឲ្យស្មើគ្នាមកយើងធ្វើការផ្លុំឲ្យវាស្ងួតទៅបាទជាការស្រេចតែម្ដងបាទដោយសារសក់នេះគាត់ទុក style លក្ខណៈសក់រួញប៉ុន្តែសក់គាត់រួញពីកំណើតគាត់អត់ធ្វើការអ៊ុតទេបាទអរគុណច្រើន